ហើយនេះគឺជាសម្លេងដែលចាញ់វិខ្សែភាពយន្តមួយនៅក្នុងទូរទស្សន៍ពីមុនមកតាំងតែរស់នៅក្បែរកូនចិញ្ចឹមបីបាច់ថ្នមកូនតែឥឡូវម៉ែបានស្លាប់ចោលកូនហើយនេះគឺជាសម្លេងដែលបានយំបន្ទាប់ពីមើលខ្សែភាពយន្តរួចតែភ្លាមៗហ្នឹងគាត់អាចបែងចែកអត់ថាវាគ្រាន់តែជាសាច់រឿងមួយតែប៉ុណ្ណោះ អ្នកដែលមើលរឿងកំសត់ហើយយំណាសូត្រតែជាអ្នកដែលមិនអាចបែងចែករឿងពិតនិងរឿងប្រឌិតកញ្ចឹងអត់ត្រៀមកំណត់របស់អ្នកចូលរួមក្នុងការផ្សាយផ្ទាល់របស់លេខ9តាមវិទ្យុនៅថ្ងៃសៅរ៍ទី24ខែវិច្ឆិកាវេលាម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ FM 103 មេហ្គាហឺតខ្ញុំលុយអ្នកលុយលុយ4